ngày nay ở ban sầm đai tam bon đấy nè của tam bon tê ro ngay nha nhiệt nhom chả tam vật trụ tơ tại đây nó mà nhiệt nhom sam ngày nay trong ở đây tận đi Paul này nè chil Paul này mà nút chil và mùi giang ở sẽ đạp nè hay chừng mơ nè chil ban Paul và mùi giang nó xây class nâng bà ông nè sầm đai nè mai chỉ xa vậy bà ông khơi bà thô nâng riêng lõ ở đây tận đi thô nâng ở nhiệt nhom sẽ đạp Paul này mà nút chil nâng này nâng đại chăng Paul này mà nút chil và mùi giang chừng mơ nè chil ban và mùi giang nhiệt nhom tìm mùi là xạ cụ táo sập bằng cả na bờ chil hai miền vị trí cái nhé chil ở vị trí mùi à tì pi sập pa xạ cụ táo thẹn nàng bờ miền vị trí cứ miền trọp tì bảy thật là xạ cụ táo mất tàng bờ miền trọp ở miền mật tì buồn mất ta xạ cụ táo sọc hàng bà ăn miên mất sẽ cái đây sọc bị bạ rồi tỷ pram sọc hà sạ cụ táo poi nhàng bà ăn miên sẽ cái đây sọc bon cả ăn miên này tỷ pram môi poi nhà sạ cụ táo nấp piên nàng bà sân chỉ không miên bon rồi nấp piên không miên khơi nàng phal này nè chơi là nhận nhom đạp toàn đấy toán này nè lâu chạm mơ tham gia sinh kia sẽ cái đây năng ở nhiệt nhôm đạp là móm tam cao cua nâng ban bậc sai ắt ấy bậc kênh chạy chun bậc con cha nhiệt nhôm đạp tam po vật trụ phang đấy trong đây tìm mũi tha là xạ cụ tao sập băng bà chữ vị trí ắt miền ở đây cứ chia sẻ phía vẹn bật mà đâu dân sập ngay đây mà đai ở bốc của chun ai từ riêng bà chữ cha hết nhom mình che tê nhom đó nâng dương đăng ta sớm mai bay cho ban chẳng này hay che ta bột tô bùi anh chuẩn đoan bốc vi che hô che chuẩn đoan chuyện đôn chuẩn đoan chị ta che hơi che tòa côn khi nhom mới lửng ngông ơi lửng ngông đại thàn chẳng ấy mau bị côn dương năng vực chân cả na chân rồi vị trí ăn miền này sớm mai bà dương kịch sớm mai muốn đăng tết tại bà sớm mai ở lâu nay nhiệt nhom bà sân chiêm và nuôi là ngóng cứ mình miên ca nghe thơ thế nè nhiệt nhom đó bà mình nuôi là ngóng tật thơ nhom kế có bà bạ đấy nè nhom bà giang hỏi nó có miên vị trí trầm liên cha này cái bàn đấy bà liên chan che tiệt là cái đầm mạch nè nhiệt nhom bà sân liên chan mình che tật thơ nhom kế mình che tật thơ mê đo kế mình che tật thơ nẹm rau tia kế mình che tiết đằng hai để thà bà sân chiếc chэл cứ ở miên vị trí ở đây tao sẽ la riêng khơi can bích can sập phâu đó còn tha cô năng riêng mom bà ban bích ban sập phâu đó sẽ la mình đạp cru mình dốc chặt tộc đạ cru bờ riêng mình dốc chặt tộc đạ pe cru bẩn dốt còn ai che bàn đây ông này nè che miền phẩm an nhom miền buồn chẳng át nhom số chế ô nắng lì nè nhện nhom sâu trai ta đạp kê chế khăn khné ở prang cham bộ ao xạ xua sam đi ở cát chấm long tốc ba nẹt tra chạ bong ẩm pơ ong buôn pro ca bùm ban chiên nẹt tra riêng tol ngóc có trẻ là nhận nhớ chẳng thế bởi dân từ riêng chân hai mình ai trẻ tề đạp thò chẳng đây nó đạp thò đôi riêng đây nhở ban đâu bàn nhà đôi riêng áp đạp thò đạp thò bà sân thì mình prang vô cả chất cẩm đất nâng cất tê mình prang đạp tê mình prang trai ri picha là na nó ở vây đây chia phải giao mình men chia phải giao tế nhôm đạp không rồi dạ pel mùi mau nắng cọt bàn đây đời xa ấy nhôm mình ban đạp đòi vô chất tục đại đôi riêng chẳng đó nhở đằng ngày đôi riêng chẳng nhôm mình ban đạp cru ban bật vô bị cru phong ban tàu đã sla đo sla miền bây giờ phô mình ban chẳng được xe tiết cọt phải giao đây con class ra đầm sâu che đằng chẳng sớm mai dương ở lâu riêng lâu sọc sài tam khai chôn ở bọt chop từ riêng này đi từ đi phnom penh pa nè đào lên châu sla ở sai cô pa nè chuột má đào chuột đờ má pa nè nhiên tham đào nhiên đờ tham pa nè lên là bay đào lên là bay pa nè kịch sla bộ là cái kịch sla trời hay ta là hơi nó dương chỉ mai dương chỉ ấu dương ở đăng thế mẹ nó nhom bà sân dương mai âu dương mê ta tam với cô nó riêng này nè dương đâu phải nè đâu phải prive như nè cô đâu phải nó pin nhở kê tha gì kê riêng dương đăng ấy mà kê tha kê riêng này riêng đấy bạn là ti bằng phật pe khai dương với mình che
គ្មានអ្នកណាបញ្ចូលឲ្យចេះទេញាតិញោមគ្រូណាក៏ដោយក៏មិនមែនគាត់ចេះទៅបញ្ចូលដាក់ឲ្យចរន្តឆក់ដោយអគិសនីហ្នឹងឯណាឲ្យបានចេះរៀនឯណាអត់ទេដល់ពេលដែលយើងត្រូវចេះគឺយើងត្រូវប្រឹងដោយខ្លួនយើងណាញាតិញោមបើអត់ប្រឹងខ្លួនយើងគ្មានចេះទេញោមធ្វើបន់ចឹងដែរបើញោមមិនប្រឹងខ្លួនឯងគ្មានអ្នកណាបញ្ចូលបន់ឲ្យញាតិញោមទេមិនដឹងថាបញ្ចូលបន់តាមផ្លូវណាទេមិនដូចបញ្ចូលទឹកទេណាមានអាចលោកអង្វះកាប់អង្វះអីប្រហូរទឹកតាមលូតាមព្រែកតាមស្ទឹងតាមបន្លាយអីបានតែរឿងបន់នេះរឿងបង្ហូរឲ្យញាតិញោមគ្មានទេញាតិញោមមានតែញោមប្រឹងដោយខ្លួនឯងហើយញោមបង្ហូរនៃបន់នោះឧទ្ទិសជូនចំពោះលោកអ្នកដែលមានគុណដែលស្លាប់ទៅអាហ្នឹងបានតែរឿងដែលចែករំលែកនៅបន់បញ្ចូលគ្នាឲ្យញោមមុខកញ្ញើញោមមិនរីករាយញោមមិនជ្រះថ្លាបន់វាអត់រត់ចូលដែរហ្នឹងណាញោមត្រូវអត់ញោមណាញោមណាស្ដាប់តើនេះទី1បើខ្ជិលគ្មានវិជាទេណាទី2អសបស្សគុតោធៈណាំងបើគ្មានវិជាមិននិយាយអ្នកខ្ជិលបើខ្ជិលអត់វិជាបើអត់វិជាគ្មានទ្រព្យទៀតដែរឃើញអត់ទេញោមបើយិនសិនជាយើងអត់មានវិជាទ្រព្យសម្បត្តិវាគ្មានឥឡូវយើងគិតមកវិជាមិនចាំបាច់តែអ្នកទៅរៀនសាលាទេអ្នកធ្វើម៉ូតូក៏ហៅថាវិជាអ្នកធ្វើម៉ូតូអ្នកប៉ះកង់ក៏វិជាបគាត់អ្នកប៉ះកង់អ្នកអ៊ុតសក់វិជាបគាត់អ្នកអ៊ុតសក់អ្នកដេប៉វិជាបគាត់អ្នកដេប៉ចឹងវិជាវាមានច្រើនចឹងហ៎ប៉ុន្តែពាក្យចាស់លោកនិយាយថាបើចេះប្រកាសប្រាក់រត់តាមហាវចឹងហ៎ញោមចេះប្រកាសប្រាក់រត់តាមហាវអ្នកឯងនៅមកកន្លែងអាចលុយរត់មកចូលកន្លែងដូចអ្នកបើកន្លែងក្រុមហ៊ុនអ្នកបើកន្លែងប៉ះម៉ូតូប៉ះកង់ជួសជុលម៉ូតូជួសជុលកង់ជួសជុលមញ៉េទូរទស្សន៍ហើយបើនិយាយជួសជុលរំអស់ណាញាតិញោមនៅតែមកកន្លែងលុយវារត់ចូលបាទអាហ្នឹងគេហៅថាចេះប្រកាសវិជាដល់ប្រកាសចុះបើសិនគ្មានវិជាទេតើទ្រព្យសម្បត្តិហ្នឹងទៅរកត្រង់ណាបានណាញាតិញោមណាបើសិនយើងល្ងងយើងគ្មានវិជាទេតើទ្រព្យសម្បត្តិមកពីណាបានបើយើងអត់ជំនាញអត់ចំណេះទៅធ្វើការក្រុមហ៊ុនអ្នកខ្លះចេះតែគិតគេស្លៀកពាក់ស្អាតគេទីនុយល្អគេមានគេល្អលុយច្រើនហេតុអីឯងដូចគេមកពីគេនោះវាមានវិជាហើយយើងនេះវាល្ងងណាញោមយើងអត់មានត្រូវតូចចិត្តនឹងវាសនាមិនត្រូវតវ៉ានឹងព្រំលិខិតទេធ្វើយ៉ាងម៉េចមកពីយើងវាល្ងងអត់ដូចគេកើតណាញោមណែមនុស្សល្ងងសំបជាប្រាប់ញាតិញោមថាមនុស្សល្ងងបើមានទ្រព្យសម្បត្តិអត់ចេះចាយទៀតចឹងអត់ញោមអ្នកល្ងងណាពេលខ្លះមានទ្រព្យសម្បត្តិអត់ចេះចាយទេមិនដឹងតែចាយត្រូវលៃអាណាមុនទុកអាណាមុនមិនស្រួលអស់មួយថ្ងៃហ្នឹងអស់បាត់ឬបើមួយថ្ងៃមិនអស់ទេទ្រព្យសម្បត្តិត្រូវហិនហោចរកអាសាច់ការអត់បានហ្នឹងហើយគេហៅថាអ្នកល្ងងណាញាតិញោមអ្នកល្ងងនឹងឯងនាំឲ្យអន្តរាយផងនាំឲ្យវិនាសទាំងខ្លួនឯងផងចឹងហើយបានព្រះអង្គថាមានបញ្ញាប្រសើរជាងអ្នកល្ងងខំប្រឹងស្ដាប់ធម៌យកអីចាញាតិញោមមកសុំឆ្លើយមើលមុខជូរអស់ហើយស្ដាប់ធម៌យកអីយកចំណេះហ៎ចំណេះអីគឺចំណេះបញ្ញាណាញាតិញោមមានបញ្ញាទោះបីញោមនៅទីងងឹតក៏ភ្លឺដែរអ្នកឥតបញ្ញាទោះនៅទីភ្លឺក៏វាមិនភ្លឺដែរនៅតែល្ងឹតនឹងឯងតែបើសិនមានបញ្ញាហើយញោមនៅទីងងឹតក៏បីដូចជានៅទីភ្លឺដែរបញ្ញាគឺពន្លឺណាញាតិញោមពន្លឺទាំងឡាយមានពន្លឺព្រះអាទិត្យនេះ1ពន្លឺព្រះច័ន្ទនេះ2ពន្លឺភ្លើងអគ្គិសនីនេះ3ពន្លឺនៃបញ្ញានេះ4ពន្លឺទាំង4ហ្នឹងញោមស្រឡាញ់ពន្លឺមួយណាញោមស្រឡាញ់ពន្លឺបញ្ញាណាហ្នឹងហើយចាក់ធ្លុះបើពន្លឺព្រះអាទិត្យពេលយប់ឃើញព្រះអាទិត្យទេអត់ទេបើពន្លឺព្រះច័ន្ទពេលថ្ងៃឃើញព្រះច័ន្ទទេអត់ទេបើពន្លឺអគ្គិសនីអស់ប្រេងអគ្គិសនីអត់ឆេះពន្លឺទៀនអស់ទៀនវាមិនឆេះពន្លឺភ្លើងចង្ក្រានអត់មានអស់អត់មានខ្ជុងក៏មិនអាចឆេះបានមានតែបញ្ញាឆេះពីពេលហ្នឹងទៅហើយញោមទៅកាន់ទីដទៃទៀតបញ្ញារត់តាមញោមជានិច្ចរត់តាមញោមហើយបញ្ញានាំញោមឲ្យរួចទាំងពីអន្លង់នៃទុក្ខទាំងឡាយទៀតផងណាញាតិញោមណាចង់បានបញ្ញា
bành nhà nâng anh cặp cá nực xịt cái đây là ngất là ngông cướp bài giang nhẹ nhầm so so sang lẹ phật tê bành nhang để bo để sót lọ tới ban đòi bành nha bờ sân chi ớt bo để sót bờ sân chi ớt xa tê bành nhà việc miên bành nha sót đây nâng xa nó về ớt miên nè nhiệt nhầm vậy khlang những tịch ta sẽ đây ao từ tầm lọt tê tại chăng nè nhóm cứ phải chia ở nhiệt nhôm rồi bài miên vị trí ớt trọa về nó số lôi cha miên vị trí ở cha năng vị trí mùi ở nhiệt nhôm vậy ai nhôm nè đê bạc nhôm nè đần nhôm nè thà ba nhôm nè rừng vây nhôm nè vừa ấy vị chia bà nhôm mấy bạn lôi rốt chỗ rồi ngày năng mình trắng nhôm nữa không biết là nàng coi nó tầm hoạtจะได้mục tiêu lôi dài lôi rốt chỗ mà lụa mà na lôi bật xóm bàn chẳng cục cái này cái prang xóm cục cái này á về ạt bàn chẳng to về prang bàn lôi bờ ạt miên vị trí ạt bàn lôi để chẳng ngay bàn nhôm khom lụa đầy lụa kê lụa có đang ở côn prang che năng nè nhôm nhôm khạc cò ạt miên ai côn băng lại sả prang ôi prang bị mặt ngay tao mặt ngay prang bị mặt ngay tao mặt ngay prang rục đi prang rục nô prang lụa đi prang lụa nô đàm bay ở côn bàn riêng ở cô về miên chấm nấy việc còn chuyện nhóm cả đầu mình na nhôm đó mẹn nhôm là ngay mẹn cả tịch đây bà sân chỉ miên vị trí ạt miên trọp sầm bạt tê nhôm prangយ៉ាងម៉េចក៏អត់trọpដែរឃើញគេអ្នកផ្ទះថ្មធំឃើញគេអ្នកមានឡានមានម៉ូតូមានទ្រព្យសម្បត្តិមានមាសប្រាល្អហ្នឹងគេបានដោយសារអីដោយសារគេមានវិជាគេហើយឃើញអ្នកល្ងងហ្នឹងញាតិញោមបើអ្នកល្ងងច្រើនណាស់ដើរសុំទានគេតាមឡានញាតិញោមហើយពេលខ្លះលក់ម៉ូតូលក់ឡានលក់កង់លក់អីវ៉ាន់លក់នំលក់ណែកអ្នកសុំអើយទៅស្ពះសុំអ៊ំអើយអ៊ំខ្ញុំសុំ100មកnăng đời xa ấy mà được quạt tròn đào xóm kế nhôm nữa mà đừng mẹ tròn đào xóm kế không mà kế nó lực riêng đọc tờ xóm pe kế xóm tầm rồi cột nhôm khla chất đằng đây là thấy tầm rồi nó mình chơi ao tiết là nhôm đó khla tầm rồi tròn ao tiết nó cái xóm tầm rồi cột nữa đại lư nè xóm đang nhôm xóm mà mơn đại lư ấy nè mà xóm mà tham lục bong ơi xóm mà rồi mà bà tham xua ôn ai vô mà rồi thưa ấy tình bài hộp bài mà rồi tình ban đó xong phần năng tao về tịnh tê xong tràn người lâu kìm ao khla nó căn lôi ping đáy nó nhom đã khơi nhá nữa thả xuống lọt chụp tẹt luôn này đẹp không căn lôi ping đáy ảnh khmiên lôi ao nhé xong cái mà xong gió nắng đó khmiên lôi ao nơi được sinh nghiêm từ bài trầm và thầm tròn áo nó sinh nghiêm từ cầm lô la đã kể non bao dương nó về tua là ba bị kê mau tiền đó nhom là ngày chẳng thế khmiên nè nam mà nè tròn lùm bại chẳng thế trongแต่เมียนจังแต่ทูที่จังแต่สะดอกสะดำแต่เธออย่างไม่เงียบยอมอ่ะบ่เมียนเธอไม่จ้ะบ่มันละงงอัดเจไอ้ยอมอ่ะไอ้ถ่ายจังก็ป่าเงียบโยมมาโยมใส่คลาสเจซอทีต่ออ่ะโยมมาเจซอโยมมีเจจุ่มนี้โยมแต่โยมเนาะบ่มันเจจุ่มนี้มันจำโกนปลใบเนี่ยรู้แต่ซามีนจุ่มนี้บ่โยมอันนั้นก็เอาแต่จุ่มในวิเชียบ่โยมเนี่ยตัวกรอบครัวสมัยเปรี้ยนะเอาถ้าวิเชียตัวกรอบครัวมันดูควันนะโยมตัวกรอบครัวอาดรอสีไอ้บานเต้บานอะขมิ้นนมพุ่มนั่งสมัยเปรี้ยขมิ้นนมพุ่มนั่งช่วยเอาดับตัวสลักเชิดจีรูปตำไรเต้เอาใบมาเปลเอานมมันติ๊กเต้ตัวสลักเชิดจีรูปปกองรูปนี้รูปใส่ก็ได้ตัวเอาตั้งเต้บานเอานมเนยเอาไว้บอริโภคเต้นี่อาจจะได้วิจัยนั่งนักครูนควันเมียนตัวกรอบครัวบานประคายบานลุยบานใบบานไอ้สมัยโภคได้นี่ดัดไงมวยมหากษัตริย์มาแบบปิดไตรเคยสมาลวิจังตอนใดนั่งยอมอ่ะเคยสมาลจังรูปตำไรพองรูปประกองรูปจาบรูปไอ้ยังเถอะมือตัวเลิกเคยอ๋อเนี่ยนาnóจุ่มนี่หล่อนะเจ็ดตัวกรอบครัวจะรูปสะอาดจังแต่อามาดาเสิร์ฟซัวต้องเคยโบราณควันนั่งประกายต่อประกายบริเชียแต่ไหนประกายแม่เนาะถ้าขยมปะอังประกายแม่นปะอังเลยประกายแม่นตอนเราแวงจะโมยยังใช่ตอนเราดาวแวงไงโยมแม่เอาขยมปะอังตอนเราแวงอย่างไม่ตื้อปะอังทัวกางอีไอ้บักขยมปะอังเช่แต่ปนนั่งยืงเอาไหนตอนเราแวงนะเอาไหนตัวกรอบครัวนั่งตัวไอ้ปะเป๊ะด่าอามาดยืงมาเนี่ยอามาดนั่งหมดปะเป่าใช่ไหมเนี่ยหมดปะเป่าต่อหมดสไลด์ตัวน้องเนี่ยสไลด์ยี่ว่ามัดต่อดอกมัดต่อปีมัดโกนโยมถล่มจังไงเมียนโกนคล้ายยี่ว่ามัดต่อปรามมัดโยม
ខ្លាចចាញ់ម៉ែណាខ្លាចចាញ់ឪស្ដាច់នឹងអញ្ចឹងខឹងអាម៉ាតហ្នឹងមិនហ៊ានដេញចោលអាម៉ាតហ្នឹងវាល្អដែរប៉ុន្តែពិបាកមួយយ៉ាងពិបាករឿងតែនិយាយមួយម៉ាត់តមក10ម៉ាត់អញ្ចឹងឲ្យបរោះឯងខ្វិនហ្នឹងណាទៅផ្ទាត់អាចប្រពែដាក់មាត់ហ្នឹងឲ្យដល់ពេលហានិយាយជាមួយយើងចាំផ្ទាត់ទៅជួបផ្លុកទៅវាលែងនិយាយហ្នឹងហើយព្រមទៅទៅញាតិញោមណែបរោះខ្វិនហ្នឹងថាឥឡូវធ្វើវាំងនន់ឲ្យខ្ញុំបាំងឲ្យស្អាតទៅមានអាចប្រពែដាក់ហ្នឹងចោះហើយចោះប្រហោមួយអាចល្មមអាចប្រពែរត់ទៅបានពេលដែលមហាក្សត្រនិយាយជាមួយអាម៉ាតតមាត់បរោះខ្វិននៅពីខាងក្នុងវាំងនន់ហ្នឹងទាត់ផ្លាច់ចូលមាត់ផ្លុកលែងតកើតហើយចូលហើយញាតិញោមណាតលែងកើតខ្ជាអាចប្រពែតមាត់ទៀតមិនដឹងទៅហោះមកពីណាបណ្ដាលពេលនិយាយចូលមាត់ភ្លក់មកខ្ជាអាចប្រពែនិយាយទៀតចេះតែផ្ទាត់តរហូតដល់ញឹកពេកញោមអស់ក្រអស់អាចប្រពែលែងហ៊ានណាឈប់តមាត់តាំងពីហ្នឹងមកស្ដាច់ស្រឡាញ់បរោះខ្វិនហ្នឹងអើយស្រឡាញ់ញាតិញោមមើលអាហ្នឹងហើយអាត្មាគាត់តែញែកចូលបន្តិចទេវិជាប៉ុណ្ណឹងមនុស្សខ្វិនរស់បានអីយើងសម័យបច្ចុប្បន្នមានដែរញាតិញោមអត់ទាំងមានដៃមានតែជើងខ្លះអត់តែជើងមានតែដៃខ្លះទៅនឹងភ្នែកស្វាងបានដើរច្រៀងកោត្រញាតិញោមសំលុយបានឃើញទេញោមឃើញដែរឃើញអត់ហ្នឹងហើយអាហ្នឹងគេហៅថាវិជាដែរមិនមែនចាំបាច់ទៅរៀនអក្សរញោមដឹងតែវិជាហើយស្ដាប់បានទេញោមហ្នឹងហើយបានទេណាទីម៉ានមិញទី2ណាញាតិញោមណាទី2បើគ្មានវិជាគ្មានទ្រព្យទី3អថនសៈគុតោមិត្តតាំងបើសិនជាគ្មានទ្រព្យអត់មិត្តញាតិញោមឃើញទេបើអត់មានទ្រព្យណាគ្មានមិត្តទេអាហ្នឹងផលនៃអ្នកគ្មានទ្រព្យគឺគ្មានមិត្តហ្នឹងហើយចឹងដេញមកណាខាងពីទី1មកដេញមករហូតដល់បញ្ចប់ញោមចាំដេញតាមលេខរៀងមកទី1ខ្ជិលរៀនអត់មានវិជាអត់មានវិជាអត់មានទ្រព្យឥឡូវអត់មានទ្រព្យអត់មិត្តដែរសង្គមបច្ចុប្បន្នហ្នឹងញោមបើសិនយើងក្រណាមិត្តភក្តិកម្រសែបគប់ណាស់ញាតិញោមណាចឹងអត់ញោមមកបើយើងក្រយលំបាកហើយមនុស្សចលឹមចលើសបើសទៀតអូយរឹតតែគ្មានមិត្តញាតិញោមមិត្តហ្នឹងពេលខ្លះវាអាចរាប់អានយើងឃើញទឹកប្រាក់យើងក៏មានដែរឃើញទ្រព្យធនធានយើងក៏មានដែរដល់មិត្តហ្នឹងណាទ្រព្យសម្បត្តិហ្នឹងក៏ជាការសំខាន់ដែរតែរឿងទ្រព្យសម្បត្តិដែលសំខាន់ដែលយើងចេះប្រើប្រាស់ទ្រព្យសម្បត្តិហ្នឹងឲ្យទៅតាមអ្វីដែលអាចធ្វើបានតាមគន្លងនៃធម៌ចេះសងបំណុលចាស់ចេះចិញ្ចឹមបំណុលថ្មីចេះដាក់ក្នុងជ្រោះដល់ជ្រៅចេះកប់ទុកក្នុងផែនប្រតិពីគឺកប់ទុកទៅក្នុងលោកខាងមុខអាហ្នឹងហើយដែលទ្រព្យសម្បត្តិចេះចាយវាពេលខ្លះទ្រព្យសម្បត្តិនឹងមានធ្វើឲ្យមិត្តភក្តិចូលចិត្តខ្សែគប់ហើយបើអត់ទ្រព្យពិបាកបន្តិចដែរណាញោមគ្រាន់តែប៉ុនគេមិនចង់អញ្ជើញទៀតណាបច្ចុប្បន្នហ្នឹងអាត្មាធ្លាប់ហើយកាលនៅពីក្មេងកូនអ្នកក្រញោមពេលខ្លះប៉ុនហ្នឹងគេមិនប្រាប់ប៉ុនទៀតហ្នឹងណាខ្លាចយើងហ្នឹងវាអត់លុយទៅចូលប៉ុនគេតែហ្នឹងហើយវាដឹងខ្លួនឯងអញ្ចឹងព្រោះធ្លាប់វាអញ្ចឹងប៉ុននៅចិត្តផ្ទះប៉ុននៅក្នុងភូមិហ្នឹងណាអ្នកផ្ទះនេះគេប្រាប់អ្នកផ្ទះនេះគេប្រាប់អាត្មានៅផ្ទះហ្នឹងម៉ែមិននៅម៉ែទៅលក់ដូរលក់បន្លែលក់អីនៅផ្សារអង្គតសោមខេត្តតាកែវហ្នឹងទៅលក់ទៅអីទៅអាត្មានៅផ្ទះគេមិនខ្ចីប្រាប់ប៉ុនទៅប្រាប់ទៅអីគ្មានលុយណាចូលប៉ុនគេអាហ្នឹងអញ្ចឹងវាក្រវាអត់មានអ្នកណាប្រាប់ទេញាតិញោមហើយបើមិនជឿទៅស៊ើបសួរម្ដុំហ្នឹងដឹងអស់ឥឡូវហ្នឹងណាញាតិញោមអាហ្នឹងទេចង់បញ្ជាក់ញាតិញោមពេលខ្លះបើអត់មានទ្រព្យមិត្តក៏វាអត់មានដែរហ្នឹងព្រះអង្គសម្ដែងអញ្ចឹងបើអត់ទ្រព្យមិត្តក៏គ្មានដែរហើយមិនមែនបានទេថាចុះមិត្តភក្តិអីរាប់អានតែអ្នកមានទ្រព្យអានេះវាជាបច្ច័យខាងដើមញាតិញោមបានស្ដាប់មិញណាខាងដើមមកវាតាក់ទងគ្នាមិញមកពីយើងវាខ្ជិលហ្នឹងណាបើវាអត់មានទ្រព្យហើយកាលណាវាអត់ទ្រព្យហ្នឹងវាអត់មានមិត្តខាងដើមមកពីយើងខ្ជិលរៀនមិនចឹងខ្ជិលរៀនអត់វិជាអត់ទ្រព្យដល់ឥឡូវអត់ទ្រព្យដល់អត់អីទៀតអត់មិត្តទៀតដែរស្ដាប់តើទេញោមមិនចឹងញោមទីម៉ានហ្នឹងមិញទី3ឥឡូវដល់ទី4ទី3បើសិនជាអត់មានទ្រព្យគ្មានទេមិត្តទី4អមត្តសៈគុតោសុខខាងបើអត់មានមិត្តអត់សុខទៀតញាតិញោមថ្ងៃហ្នឹងទេសពិផលអ្នកខ្ជិលហ្នឹងឲ្យស្ដាប់ឲ្យចាំណាញាតិញោមណាបើសិនជាគ្មានមិត្តអត់មានសុខទេអមត្តសៈគុតោសុខខាងអាម៉េចទៅដែលអត់មានមិត្តអត់សុខដែរនោះញាតិញោមមនុស្សយើងគ្មានអ្នកណាកើតមករស់នៅតែឯងបានទេមិនចឹងណាញោមណាឥឡូវញោមឧទាហរណ៍ញោមកើតមកតែគ្រួសារញោមគាត់នៅក្នុងរង្វង់នៃផ្ទះហ្នឹងឧទាហរណ៍ណាផ្ទះជិតខាងក៏អត់មានមិត្តជាមួយ
tàu na ắt mật chỉ mối tàu na ắt mật chỉ mối dương về ắt chen đâu về ắt khơi sọc thằng ná này nhiệt nhở nhiều mà sạp thò năng để xa ấy miên mất để mật vật thò đại lư làm mật vật thò đại lư việt năng ấy năng sao mật vật thò mật vật thò là bàm cha bón này chẳng ai nhom nữaต่อไงขอยังเพื่อบอลเชิญจ้าบอลนั่นเดือดดับทอบอลยืงมาดังบ้าใดคณีมดังมืออะไรบ้าใดคณีเธอมัดปะทอมดังมือนั่งไงบ้าใดคณีเธอมัดปะทอเนี่ยเดียวมันเศร้าการตกเตะมาเชื่อจังดอยซ้ำบ้านไอ้มันเศร้าการตกเมาไปยืงเมียนปะทอสนับบอลยืงกินบ้าใดคณีเดือดดับทอก็บ้าใดคณีรอมบ้าอะไรเมียนบ้าใดคณีรอมบ้าเนี่ยเดียวจังเตะแล้วบ่ยืงใบบ้าใดคณีรอมไม่ยืงบ้าใดคณีสลับทอวิ่งน่าเหยียดยอมกมบ้าใดขณีรอมให้กมบ้าใดขณีเล้งกมบ้าใดขณีผักดังผักเตมีนบ้าใดขณีชนามมุนผักเตี้ยหายชนามนั่งผักเตี้ยอันดองท่ากินยังcảโจชนามเต้าอันดักบ้าพองอันดักอะไรผักพองอ่ะเราชนามนั่งอันดักบ้าเตี้ยหายผักเตี้ยหายตัวบานสบายมาดองอันนั้นกินบ้าใดขณียอมแต่บ้าใดนั่งบานบอลหนอนบานบอลหนอนอัดชลายบ้านบอลอัดเด้แต่ไงบ้านบอลชลายพึ่งเมื่อได้ล้วนเมื่อติงเมื่อเย็นยอมอ่ะเอาเนี่ยขนมบัดชุลือพองเมื่อถ่าเวอัดบ้านบอลเต้อะทั่วนั่งจะสดับทั่วบ้านบอลอัดบ้านบ่อัดบ้านสมาปรังนะโยมเนาะนะยัยเนาะบ่อัดบ้านสมายังปรังให้ได้ซาดังได้สดับทั่วบ้านทั้งบ้านปรังบอลในนาก็ได้โทษเทศนาอองนาก็ได้ไปได้โยมสดับตะบานบอลตึงอ้อเย็ดโยมเอาได้โยมสดับโทษปะอังโทษเปรี้ยสมาสามปดแต่ใบโยมสดับกินยัยดามกิบานบอลเนี่ยเต้ปั่นมาเนื้อเยอะใบยัยดามกิจุ่มเคลียร์น้องโอ้ยดิจิสัวจังสดับได้นั่งบกินยัยคลางsaoไปสับด่านที่มาใจยัยนั่งมาใจเอาดิจิตัวสดับเอาไปเท่าไอ้เรื่องนั่งสับด่านเคลียร์เตี้ยนั่นเย็ดโยมđang ngay chỉ đường bao nhiệt nhôm mày đang nè nhiệt nhôm nè lấy dân đang ngay nữa bà sân chỉ dương ắt miên mất ắt sau kể hai đây bàn tha ắt sau ô ti ha thạp tia ni cầm trâu kê tia nu cầm trâu kê lư để chnu kia pin phum ô ti ha thạp tia ni cầm trâu kê tia nu cầm trâu kê lư để chnu kia pin phum tròn nam trâu kê miên à sàn trâu chư ấy ban là na chui đặt từ pet ban là na chui chui prap chui bẩn vô lấy kê tha từ chui thấy mà nung đang chiêm vào nút cao cay chiêm vào nút khăng tu cay chiêm vào nút khmiên che cột nè nè đào pen đang kì ạt sâu pờ dường tê na nhiệt nhóm ạt sọc á hay bà sân chia mật miên hay xịt đây sọc cả miên dạng mách xa mà kỳ kia thơ bòn cả xa mà kỳ kia pe bà nung môi miên tóc dường đang rùm xịt đây chạy rùm lệch nâu tóc phàng kia mật phẹ cả tóc mật phẹ môi tiết mình trâu sợ bài tết mật phẹ môi tiết cả trâu rùm xịt đây tóc chỉ môi đài bà sân chỉ mật phẹ môi tiết man sóc dường đang anh rùm xịt đây sóc chỉ môi mình man tùm đàm sla mà si play chơi đôi sạt ấy cái chặt bảo khao ấy tùm đằng tham mấy cái tiền đằng nhiệt dòng kịch luôn ấy nhá chặt bảo khao tham mấy lục chả tùm đàm phố si play chơi nè ngay công tùm đàm phố mà si play chơi men ban pe là miên sọc ôi mật nhom lọ na ô nâng lọ na ô nâng lọ na bong ô nâng lọ na còn là kia crop liếm đề rọp an nè mong đại khơi nhé nhiệt nhở klan á mà nước à na tham ăn gì mà nước klan á pe kê miên pe kê ban nóสบายแมนเต้นสบายตรังเลยท่าใส่กบเกตเตอร์เมียนลอยใจกระนั้นเนี่ยด่าคลุนแหละคลุนกระนี่ยัยรักปืมนี่ยัยขลายฉลองกระนี่ก็เจ๊ไหมนายโยมเนาะนายยัยเนาะเกณฑ์น้อยมันน้อยนั่งไงตีหมานmình tỷ buồn đó bà sân thì không miền mất ạt miền để sọc lâu châu đo chấm nói tỷ pram sọc hạt sạ cụ tao pon nhàng bỏ ạt sọc tê không miền bon nè chẳng ạt nhom ạt sọc ạt bon nè nữa sọc này thôi bon ban ở xa ấy từ xa trong ban sọc nắng na hay cho bỏ ạt sọc khoang đổ bon này nè khởi lâu bật tục ra ngay tích tàu lưu tục đó là bây giờ tầm red luôn là tam tục nắng na chứ ba chỉ cũng mình chạy màu mau thấy chưa bà chỉ cùng chăng hoặc chưa chỉ cái mình xây mau thấy chưa chỉ cái chăng hoặc ai ơi họ bên na sọc bàn nhiệt nhau mà sọc tàng lai na đại pra cha bon khmiên nè nhiệt nhau bảo admin bon năng admin sọc đấy bon loa mau nó ấy
บอนนัวมกเนาศกพอเราบ้าบอนเนี่ยยอมแปลแต่เมียนแบบพี่บางสำได้จำปีบอนเมียนปอยเนี่ยหายปอยเนี่ยเกริยาปอยเนี่ยพัลปอยเนี่ยหายแต่เธอบอนปอยเนี่ยเกริยาปอยเนี่ยหายแต่การบอนปอยเนี่ยเกริยาเธอบอนปอยเนี่ยเกริยาเมียนใบเนี่ยยอมได้เลยอ่ะได้ปันดังไอ้คลายปอยเนี่ยเกริยาเมียนใบกับเมียนดอกกับเมียนปันสำคัญปอยเนี่ยพัลแหละพัลเราบ้าบอนพอเราบ้าบอนเมียนปรามย่างเหยียดย่อมจังบ่อัดเมียนบอนอัดเมียนศึกได้ซอกอย่างไม่จำสดาปัตมาเชี่ยอ้อยพอเราบ้าบอนน่ะตีมวยเงียดเตะสามปฏิเหยียดย่อมสัมโบเงียดนั่งพอเราบอนอัดให้สัมโบเงียดซอกอัดซอกจะเปะลอยเกยเงียดเอ้ยใจมาร้อยมาซองเกสันจำขยมเมียนจำขยมอ้อยอันนั้นนักเคยการมนไอ้นักใช้กิมรอยได้แล้วกอดปะเวตันนี้กอดใช้ไอ้เอาอีกตั้งให้บัตรเงียดเอ้ยใช้หมอยขยมอัดลอยเต้ขยมลอยขยมไปอ๋อลิงปั่นเอาปีใบปอนดอลลาร์วันนั้นนะอ๋อลิงเอาอีกตัวไอ้บำได้รวมสองตัวไก่ผองนะเงียดโยมเนาะแมนโยมอ่ะแมนนางไงจังเงียดโยมนะเกิดปีจานนะเมื่อพาตีมวยกันไงเงียดเตะสามปฏิตีปีโพแกะสามปฏิบริโภคโดยโพแกะสมบัติสมบูรณ์ตรอบเงียดโยมโดยสายไอ้ยึงเมียนเงียดเมียนมัดเงียดแต่ทอแต่งลายเมียนบางโอนแต่งลายเมียนมัดแต่งลายเจียเนี่ยทั่วบอลกับสารอัดนอมยึงเอาวิเนี่ยตรอบไปนอมยึงทั่วตามสมาชีวะนอมยึงประพฤติเนาจำในได้สักได้ละโดยมัดแพะรอไงนั่นเงียดโยมเนี่ยสติลกับสายกบรอทั้งไงอ่ะบัดสันเจียบานมัดแพะมามัดแพะนั่งเจนอมยึงเอาเรียนเจนอมยึงเอาทั่วบอลเจนอมยึงเอาปรังทั่วสักได้ละเจนอมยึงเอาสายกบมัดละตรอบสมัติโยมพญาอ้อยโกนโยมตะเรียนเป็นซาลรอไงเลยแต่บัดสันอาจจะใส่กบจอมมัดแพะนอมตะดาวเลงนอมตะโตจูลบานอมตะจูลกระโอเคนอมตะเตอผักซีมันซาลเต้นะโยมเนาะขมิ้นซาเลยเนี่ยโยมใส่กบแบบเข้าจังได้จังโพแกะสมบัติตั้งสมบูรณ์โดยโพแกะโดยซาทั่วละโดยเฉสมัยปุตตะกาลนะทักบันกระไรเนี่ยโยมเพื่อเตียนเพื่อดอกนะโยมก็ได้เนี่ยเธอวัดมี50 เก้าได้เนี่ยต้อง54 เก้าได้เธอปันแต่ตรอดสมาธิให้เราแต่มันชุบเธอเด็ดเดี๋ยวโหดดาตีปราเดี๋ยวซาคลองทีมาแบบนายโลกสุดท้ายแต่มอมชุบเธอเต้าละมอมให้เธอไอ้เตี้ยบกรอมละไงนั่งชุบเธอเต้าเธอจะบวยเปรี้ยสามณะโคดำนังซาเวะตั้งลายประมาณมาหายเคยมาเนาะเต้แล้วชมตะโลกเศรษฐีเธอกาซาทำไมแต่ปรังโรซีซาทำไมแต่บางมันจังเตโลกเศรษฐีตราวินเนี่ยเศรษฐีท่านนายตีปดาบางไหนมันช่วยเอาไอ้โปสับซาตุกายืงเต้มันช่วยรีบอลจมวยยืงเต้เนี่ยไอ้ก็ช่วยปราบยืงโดยใช่ไหมเนี่ยไอ้นี่เชื่อมมนุษย์ไม่ชาแต่เถอะโจลเนี่ยไอ้เจงบีกับไหลยืงแต่เนี่ยเกิดđánhโยมแบบจ่าเตียเหตุđánhเนี่ยให้บอลการลางเดือดซาเศรษฐีได้บานมาการคลองทวีเตียก่อนđó là quạt đánh ạt cái này nấu nhở đăng từ nấu thì nè rốt tranh bên đăng tao xua tê đa đã san nó xuyên tới chặt pre brom đi chụp vàng tê đa nó tha ấy mà phừng dương đăng thế này anh kỳ bồng thư bon sọc này anh tao bồ kia vừa bám dương đăng đấy dương ai chui bán nó tao tập phừng slide tê đa tao đa slide tê đa nhận nhom thật thật hạ và rút bậc hạ và rô hạ cả cái về ra phừng lột mà cha ơi chui nhom phang lâu ắt cái nào đây cái đánh lên oi nào vậy nó tìm đá cầm sọt đây ta nhom tìm đá cầm sọt đấy nè còn trăng tao ấy nữa mà tôi nhớ miếng te nấu vậy tìm đá tao nấu còng thuê rồi chăm tìm đá chuan khum ấy đây chăm tìm đá lúc cái tìm đá cái cắt đầu chưa cháu nó ắt cái nào tiệt các bạn đấy nè nhom đó tìm đá miếng ở đâu cái tìm đá ở phum mà tìm đá miếng ở ca sẽ tìm đá miếng ở năng ngay bật tê đa choan tiếp đôi tê đa phum bật tê đa ca rốt cả tê đa cái đấy bật tê đa đôi là sa tê bà na thạ bắn cái đây rốt nhiệt nhóm tranh bên đây tao nô rom đăng thay na sao tao hỏi từ đầu sạc cạ tê vào đi đại tê đá nó phải thả lớn này anh tao chụp sạc cạ tê vào đi tao cây lô sạc cạ tê vào đi ai chui ban tao đó sạc cạ tê vào đi lô mà cha hơi xong chui nhom phong nhom bạn miền cái này đâu tê thường mấy nhom mà cha ban đâu cái này còng thuyền đang phong sạc cạ tê vào đi prap tha dưỡng con đang chuiយ៉ាងម៉េចพูดนะanh tao chui bẹp kim bồi bẹp kim ao phơi bòn na dương mai bẹp bàn thế mà đang đại dương chuiយ៉ាងម៉េចបានទេ
ឥឡូវតែមានតែធ្វើតាមយើងប៉ុណ្ណោះអ្នកឯងត្រឡប់ទៅវិញចង់នៅជាមួយលោកសេដ្ឋីតដែរចូលអ្នកទៅដល់និមិត្តខ្លួនធ្វើជានាយកាន់ឃ្លាំងនេះស្មានឃ្លាំងហើយទៅយកបញ្ជីមកដែលគេខ្ចីប្រាក់លោកសេដ្ឋីប្រមាណទៅយកមកទៅយកហើយដើរទាលុយគេវិញចុះលោកសេដ្ឋីគេជាពាក់លុយច្រើនញាតិញោម18កោតណាក៏ជាពាក់លុយលោកសេដ្ឋីអត់មានទៅទាណាឥឡូវទៅធ្វើបន់គ្មានទាណាទេខ្លះខ្ចីដល់លែងសងក៏មានដែរអញ្ចឹងយកបញ្ជីហ្នឹងដើរទាគេវិញហើយប្រាក់មាសដែលបាត់ហិនហើយបាក់ច្រាំងទន្លេអណ្ដែតចូលក្នុងទឹកសមុទ្រអស់ចូលតែឯងទៅរកមាសប្រាក់ហ្នឹងមកវិញបើកាលណារកបានមកហើយអ្នកឯងអាចនៅជាមួយបានដែរត្រឡប់ទៅវិញបានឱកាសនិមិត្តខ្លួនធ្វើទៅសុំសភៅពីលោកសេដ្ឋីមកបញ្ជីពីលោកសេដ្ឋីមកមើលអ្នកនេះជាពាក់ប៉ុណ្ណេះយាយកប៉ុណ្ណេះយាយខប៉ុណ្ណេះដើរទាញាតិញោមទាគ្រូផ្ទះហ្នឹងដើរទាបានទាំងចុងទាំងដើមទាំងការមកទៀតប្រហែលទ្វេគុណអត់ញោមបានសទ្វេណាលោកសេដ្ឋីមានដើរទាណាគាត់ដើរទាខ្លួនគាត់ទៅទេវតាហ្នឹងដើរទាឲ្យទៅរកប្រាក់ទ្រព្យសម្បត្តិមាសណាដែលមិនមែនម្ចាស់កម្មសិទ្ធិមាសដែលកប់ក្នុងដីមាសដែលកប់ក្នុងទន្លេមាសដែលកប់ក្នុងបាតសមុទ្របាតណាទាំងអស់ប្រមូលមកទាំងអស់យកមកដាក់ក្នុងឃ្លាំងរបស់លោកសេដ្ឋីវាឡើងស្មើដើមវិញញាតិញោមមានវិញហ៎លែងក្របាត់ហើយទៅប្រាប់លោកសេដ្ឋីតាមពិតមិនមែននេះស្មានឃ្លាំងលោកសេដ្ឋីទេណាខ្ញុំទេទេវតាណាលោកសេដ្ឋីទេវតារសាខ្លងទ្វាឥឡូវខ្ញុំជួយរកទ្រព្យសម្បត្តិបានប៉ុណ្ណឹងឲ្យខ្ញុំនៅខ្លងទ្វាវិញផងឃើញទេញោមហើយឲ្យនៅវិញគេរកបានហើយឲ្យប៉ុន្តែមុននឹងឲ្យណាទេវតាអីណាត្រូវស្ដាប់តាមយើងឥឡូវទៅវត្តជាមួយយើងសិនទៅវត្តចេតពុនជាមួយយើងជួបព្រះសាស្តានៃយើងបន្តិចសិនទៅដល់វត្តហើយព្រះអង្គសេដ្ឋីនិយាយប្រាប់ព្រះអង្គតាមដំណើរហ្នឹងទៅព្រះអង្គប្រាប់ថាបើសិនជាមិនបានធ្វើបន់ទេបន់នោះឯងកុំអាលប្រឆាំងនឹងគេមនុស្សទាំងឡាយកាលបន់ដែលមិនទាន់ឲ្យផលទេកុំនឹកស្មានថាបន់នោះវាអត់បានការកុំនឹកស្មានថាបន់នោះវាអាក្រក់បើសិនជាបន់ឲ្យផលហើយទើបដឹងថាបន់ហ្នឹងវាល្អវាប្រសើរណាញាតិញោមស្ដាប់តន់ទេភោគៈសម្បទាហ្នឹងណាបនរបស់លោកសេដ្ឋីឲ្យមកអញ្ចឹងបាញ់មិញហ្នឹងចំណុចទី3ផលរបស់បនគឺអរោគ្យសម្បទាគ្មានរោគទេអ្នកមានបនញាតិញោមអ្នកបានផលនៃបនអត់មានរោគទេយើងខ្លះសពថ្ងៃហ្មងកើតមកភ្លាមកូនយើងខ្លះក៏កើតមកភ្លាមអស់មួយជីបាត់ណាកើតមកភ្លាមអស់ម៉ូតូមួយបាត់ក៏លក់មើលកើតមកភ្លាមអស់គោមួយទៀតក៏នៅលក់មើលឥឡូវយើងគិតតែម៉េចអ្នកខ្លះកើតមកសម្បូររោគណាញាតិញោមដែរឃើញអត់ញោមមកមិនឲ្យខានសួរមិនតិចទៅវិញមុខជួហើយឥឡូវតែព្រោះធေါ်ពេកហីដែរឃើញអ្នកគេឈឺហ៎ខ្លះទៅមិនមែនដូចយើងឯងញោមខ្លះមួយឆ្នាំញោមបានស្គាល់តែសរោមកផ្លោកឯងខ្លះ10ឆ្នាំមិនទាន់បានស្គាល់ផ្លោកខ្លះខែហ្នឹងក៏ដាក់ខែក្រោយក៏ដាក់បន្តិចទៀតដាក់តិចកោសខ្យល់តិចលឺទឹកគ្រុនតិចលឺទឹកកាពះតិចលឺទឹកពោះវៀនហើយបើរាប់ពីឈឺមិនដឹងមកប្រហែលចប់ណាញោមណាហើយដែរឃើញទេមនុស្សចឹងហ្នឹងហើយញោមមើលញាតិញោមខ្លះទៀតគាត់កើតជំងឺដើរមិនរួចញាតិញោមដែរឃើញទេអ្នកលើសឈាមណាគាត់ដើរមិនរួចគាត់ចង់រស់ដូចយើងដែរតែគាត់ដើរមិនរួចមិនមែនយើងថាស្អប់ខ្ពើមគាត់ទេគឺកម្មរបស់គាត់មកកាលពីមុនមិនបានបំពេញបុណ្យឲ្យវាច្រើនតោះឲ្យដើមរួញគេណាបុណ្យឲ្យផលវាតិចពេកអញ្ចឹងបើញោមពោពេញដោយបុណ្យណាមានបុណ្យបានធ្វើដោយបុណ្យហើយបញ្ញកិរិយានោះទាំងឡាយ10មកញាតិញោមឬក៏ហៅថាបញ្ញវត្ថុទាំង10ហ្នឹងធ្វើហើយផលរបស់បុណ្យហុចមកឲ្យអញ្ចឹងទី1ញាតិសម្បទាទី2ភោគៈសម្បទាទី3អរោគ្យសម្បទាខ្ជាក់ចោលនៅរោគហ្នឹងគ្មានទេទៅមកឡូវហ្នឹងទៅមានទេឈឺក្បាលជង្គង់តែមានគ្រប់គ្នាត្រូវអត់ឈឺក្បាលជង្គង់អត់មិនបាច់កុហកទេណាញោមណាគ្មានបាច់កុហកអាត្មាបានទេចាស់ហើយស្ងួតខ្លាញ់ហើយប៉ុន្តែអ្នកដែលឈឺរ៉ាំរៃណាដែលអត់សូវមានបុណ្យតិចឈឺអានឹងហើយដោយសារអត់ផលរបស់បុណ្យផលរបស់បុណ្យទីម៉ានមិញផលរបស់បុណ្យទី3ផលរបស់បុណ្យណាមិនទាន់បញ្ជាក់ផលរបស់ខ្ជិលទេនិយាយពីផលរបស់បុណ្យដែលត្រូវបានអ្នកធ្វើបុណ្យនេះបានសុខនេះបើអត់សុខបុណ្យអត់ឃើញញាតិញោមផលរបស់បុណ្យទី4គឺតដ្ឋិសីលៈសម្បទាសម្បូរដោយសិលអ្នកគេមានសេចក្តីសុខមានបុណ្យគេមានសិលហើយបានសិលស្រួលទេញាតិញោមមានសិលស្រួលទេស្រួលចិត្តបន្តិចទេកាលអត់សិលពិបាកចិត្តទេឥឡូវហ្នឹងតែមានសិលហ្នឹងឃើញគេអាលកមន់ហ្នឹងព្រឺសបល់ហ្នឹងចឹងហ៎ញោមណា
តើយើងមានសិលឃើញគេស្លាប់កែបនោះដូចជាព្រឺសបល់ជំនួសណាញាតិញោមណាតើយើងវាមានសិលមកឃើញគេអ្នកហូបគ្រឿងសម្បង់សឹកខ្ទប់ចំមកពិបាកណាតែដល់ពេលកាលពីមុនមិនទាន់បានចូលសិលអូផ្អែមដែរញាតិញោមឥឡូវនឹងឮតែគេនិយាយដើមគេនឹងវាពីស្អប់អើយស្អប់ប៉ុន្តែកាលពីមុនហុយសពងណាញាតិញោមអាហ្នឹងជារឿងរបស់ញាតិញោមប៉ុន្តែអ្នកដែលបានផលនៃបុណ្យគឺសម្បូរដោយសិលកើតមកចង់សុំសិលញាតិញោមដែរឃើញអ្នកកើតចង់សុំសិលហ៎សុកសាមណេរញាតិញោមគាត់នៅមកចាប់ផ្ទៃម្ដាយណាញាតិញោមសុកសាមណេរមកចាប់ផ្ទៃម្ដាយឲ្យម្ដាយចាញ់កចាញ់កអីម្ដាយចាញ់កម្ដាយចាញ់កចង់និមន្តព្រះសង្ឃមកធ្វើសង្ឃទានញាតិញោម500អង្គចាញ់កអញ្ចឹងហើយញោមដែរចាញ់កអញ្ចឹងហ៎ចាំចាញ់អញ្ចឹងទៅចាញ់មិនស្រួលហ្នឹងឃ្លានជូណាញាតិញោមណាចាញ់មិនស្រួលហ្នឹងខឹងប្តីទៀតចាញ់មិនស្រួលណាខឹងឪវាហ្នឹងរកអញបានហូបទេបើមិននេះទៅចាញ់កឪវាឯងទៅពោពោះម្ដងទៅមិនបាច់ឲ្យអញពោពោះឯលូតែឯងហ្នឹងនិយាយបកែលូណាញោមណាមិនណោះទេមិនណោះអត់ទៅណាញោមហ្នឹងហើយទីម៉ែនមិញផលរបស់បុណ្យទី4សម្បូរដោយសិលផលរបស់បុណ្យទី5សម្បូរដោយតថេសម្បទាសមាតថេណែសមាតថេសំខាន់អត់មិនឆាតថេអាក្រក់អត់សមាតថេល្អអត់សមាតថេល្អអត់សមាតថេអាក្រក់អត់ហ៊ានថាទេខ្លាចច្រឡំមាត់អីហ៊ានថាក៏អត់ទៅប៉ុន្តែសមាទិដ្ឋិគឺជាការយល់ត្រូវប្រសើរញាតិញោមសំបីអង្គរបស់អរិយមគ្គទាំង8ក៏មានសមាទិដ្ឋិក្នុងនឹងដែរដើររហូតដល់ផ្លូវនៃព្រះនិព្វាននឹងបើអត់មានសុខណាអសុខាសគុតោបញ្ញੰបើអត់មានសុខបុណ្យក៏អត់មានដែរតែបើមានបុណ្យសុខក៏មានដែរសុខោបញ្ញសៈឧច្ចយោបុណ្យទាំងឡាយណាសន្សំដោយច្រើនរមែងបានមកនៅសេចក្តីសុខដែលលឺអត់ញោមដែលលឺឲ្យញោមហ្នឹងហើយបើដឹងថាបុណ្យនាំមកនៅសុខហើយញោមទាំងឡាយអើយប្រឹងធ្វើបុណ្យផងណាញោមណាហ្នឹងហើយទី5ទី6ចិត្តចប់ហើយចិត្តមកហើយទី6អបញ្ញសៈគុតោនិព្វានੰបើគ្មានបុណ្យរនិព្វានអត់ឃើញទេស្ដាប់តើណាអត់បុណ្យរនិព្វានអត់ឃើញទេញោមនិព្វានមិនមែនអ្នកមានបាបឲ្យទៅដល់និព្វានបានទេណាទាល់តែសន្សំនៅបុណ្យទាំងឡាយដូចជាព្រះអរិយបុគ្គលទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាប្រធានគ្រាន់តែរកនៅបញ្ញកុសលទាំងឡាយដើម្បីបានត្រាស់ដឹងអស់ប្រមាណញោម4អសង្ខ័យ100,000កាប់បានត្រាស់ដឹងនៅធររួចចាករហូតដល់ព្រះនិព្វានចង់ទៅនិព្វានណាចង់លេខមុខជូមែនចង់ទៅនិព្វានណាខ្លះថាទៅធ្វើអីដែលគុណនិព្វានសូនគ្មានអីផងហ្នឹងនិព្វានគ្មានកន្លែងច្រៀងការ៉ាអូខេផងទៅទៅអីកន្លែងហ្នឹងឯងនិព្វានប្រែថាសូនហ្នឹងណាយើងព្រះអរិយបុគ្គលចង់ទៅទីហ្នឹងតែយើងដែលនៅជាប់នៅក្នុងកាមទាំងឡាយជាប់នៅក្នុងវដ្តសង្សារទាំងឡាយមិនចង់ទៅទេនិព្វានហេតុអីដោយយល់ថានិព្វានអត់សុបាយមកពីអាការសុបាយហ្នឹងហើយបានវាមានទុក្ខមែនអត់ញោមចឹងអត់ញោមណាមកពីអាសបាយហ្នឹងបានមានទុក្ខដែលឮពាក្យចាស់ថាសបាយคล้ายទុក្ខអត់ដែលគ្រប់គ្នាហ្នឹងញោមណាស្រុកញោមក៏ថាស្រុកអាត្មាក៏ថាឲ្យតែសបាយកាលណាប្រយ័ត្នคล้ายជាទុក្ខណាអូនដែលឮចាស់ប្រាប់ក្មេងចឹងអត់កុំសបាយពេកណាកូនណាប្រយ័ត្នคล้ายជាទុក្ខហ្នឹងហើយមកពីអាមានសបាយហ្នឹងបើវាមានទុក្ខហ្នឹងមកវាមានទុក្ខហ្នឹងបើវាមានសបាយដែរហ្នឹងបើអត់សបាយអត់ទៅទុក្ខតែពីរហ្នឹងចោលទៅនិព្វានបាត់ហើយប៉ុន្តែយើងវាសបោអាសបាយសបោនឹងទុក្ខហ្នឹងហើយមួយថ្ងៃឈឺក្បាលជង្គង់វាមិនទុក្ខមួយថ្ងៃកើតការសបាយក្អាកក្អាយហ្នឹងសបាយហើយវាទៅជាទុក្ខហើយមកទៀតសបាយត្រង់ហ្នឹងហើយដែលថាជាប់ជំពាក់ក្នុងវដ្តដាក់សង្សារណាញាតិញោមណាចង់បានបុណ្យហ្នឹងបើអត់បុណ្យអត់សពតែខ្ញុំចង់បានបុណ្យហ្នឹងស្វែងរកដល់និព្វានដាំពូជនៅបុណ្យហ្នឹងទុកមកដាំពូជនៃបុណ្យហ្នឹងជាមួយពេលដែលខ្ញុំស្លាប់ទៅចេញពីហ្នឹងទៀតទៅកន្លែងមួយទៀតបានពូជបុណ្យជាមួយខ្ញុំធ្វើបុណ្យទៀតពេលដែលខ្ញុំធ្វើបុណ្យហើយចេញពីហ្នឹងទៅទេវលោកខ្ញុំបានបុណ្យហ្នឹងទៅជាមួយហើយដល់ទេវលោកខ្ញុំមានបុណ្យហ្នឹងហើយចុទេមកមនុស្សវិញតាន់សាសនាមួយបានតាន់ព្រះសាមត្រីបានស្ដាប់ធម៌ព្រះសាមត្រីទៀត
ស្ដាប់ធម៌តែមិនស្រួលបានសម្រេចអគ្គសាវកអគ្គសាវិកាឬក៏ព្រះអរហន្តតាអរហន្តីអីញាតិញោមទៅដល់ឋានតាវតឹងឋានតោសិតអីបើញោមទៅកើតតាម1000ឆ្នាំទេញាតិញោមតាម1000ឆ្នាំស្មើនឹង3កោដ6លានឆ្នាំមនុស្សឋានតាវតឹងណាញាតិញោមហើយយើងគិតមើលហើយសាសនាព្រះអង្គអស់ប្រហែលឆ្នាំទៀតឥឡូវ2554ណា55ស្អែកហើយតែ5000ឆ្នាំរំលងអស់ពុទ្ធសាសនាព្រះសាមណគោតមមួយហើយដល់ពេលហ្នឹងព្រះសិហាមេត្រីលោកបានត្រាស់ដឹងយើងឯនេះមានសំណាងបានស្ដាប់ធម៌ព្រះអង្គបានត្រាស់ដឹងធម៌អញ្ចឹងខំបំពេញបុណ្យទៅរនពៀនគេណាញោមណាទៅជាមួយគ្នាអាត្មាទៅដែរមិនមែនឲ្យញាតិញោមទៅអាត្មាមិនចង់ទៅទេទៅដែរប្រាប់ញាតិញោមមិនប្រឹងដើរជាមួយញាតិញោមដែរប្រឹងដើរជាមួយញាតិញោមជួយប្រាប់ញាតិញោមជួយបង្ហាញផ្លូវញាតិញោមហើយបានបុណ្យបានកុសលមកអាត្មាដែរអាត្មាទេសនាបានបុណ្យទេញោមហ្នឹងហើយខំប្រាប់ញាតិញោមឲ្យបុណ្យដែរចុះណាញោមណាចែកបុណ្យឲ្យបានបុណ្យស្មើគ្នាណានេះចំណុចទីប្រមាណទី6អបញ្ញសៈគុតោនិព្វានំបើសិនជាគ្មានបុណ្យទេគ្មាននិព្វានទេតែបើសម្បូរបុណ្យគឺរនិព្វានឆាប់អ្នកដែលធ្វើបាបឲ្យធ្វើសេចក្តីល្អសบายចិត្តទេសบายចិត្តអត់អ្នកដែលធ្វើបាបអំពើអាក្រក់ឲ្យមកធ្វើល្អសบายចិត្តទេចុះអ្នកដែលធ្វើល្អឲ្យទៅធ្វើបាបសบายចិត្តអត់ចុះអ្នកដែលធ្វើល្អឲ្យធ្វើល្អសบายចិត្តអត់សบายចិត្តចុះអ្នកដែលធ្វើអាក្រក់ឲ្យធ្វើអាក្រក់ទៀតសบายចិត្តអត់សบายចិត្តអញ្ចឹងចង់ធ្វើល្អឲ្យអាក្រក់ស្រឡាញ់បុណ្យឲ្យបាបស្រឡាញ់សិលឲ្យអត់សិលស្រឡាញ់ទានឲ្យអត់ទានស្រឡាញ់ទាំងអស់ទៅតែយកសេចក្តីល្អកុំយកទាំងអស់ហ្នឹងតែអាក្រក់ក៏យកដែរនោះណាបំពេញបុណ្យអញ្ចឹងផលទាំង6នេះគឺជាផលមនុស្សខ្ជិលញាតិញោមអញ្ចឹងកើតជាមនុស្សអាចឲ្យជាមនុស្សខ្ជិលទេញោមណាណាញោមណាណាយាយណាណោះទៀតទៅហ្នឹងហើយបើសិនជាមនុស្សខ្ជិលអត់បាន6ហ្នឹងទេតែបើអាសាឧស្សាហ៍ហើយបានហើយ6ហ្នឹងបើសិនជាឧស្សាហ៍រៀនបានវិជ្ជាឧស្សាហ៍មានវិជ្ជាមានហើយមានទ្រព្យសមាធិហើយមានមិត្តហើយមានអីទៀតមានមិត្តហើយមានសុខហើយដល់ឲ្យប្រយោគណាមានសុខហើយមានបុណ្យណាញាតិញោមណាមានបុណ្យហើយអត់ថាមានបុណ្យហើយអីនិព្វានំបរមੰសុខੰណាញាតិញោមណានិព្វានជាបរមសុខដ៏ក្រៃលែងសូមអនុមោទនាហ្នឹងហើយពធទេសនាចប់ហើយដល់ម៉ោងហើយបានចំណែកជាបុណ្យជាកុសលប៉ុណ្ណឹងចុះហើយសូមអធិស្ឋានញាតិញោមណាក្រែងលោប៉ះពាល់ខុសត្រូវសេចក្តីកលែងណាមួយសូមប្រកាសណាគ្រប់ព្រះអង្គញាតិញោមទាំងអស់មេត្តាអធ្យាស្រ័យអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំប្រកាសណាអាត្មាភាពដែលជាអ្នកសម្ដែងពធនេះដោយសេចក្តីអនុគ្រោះផងនិងសូមប្រគេនបុណ្យកុសលចំពោះគុណចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលចំពោះញាតិញោមពុទ្ធបរិស័ទទាំងអស់សូមបានចំណែកនៃធម្មទានស្មើគ្នាទាំងនៅទីនេះទាំងស្ដាប់តាមប៉ុស្តិ៍វិទ្យុសូមអនុមោទនាសូមអនុមោទនាបុណ្យសូមអនុមោទនាធម្មទានអនុមោទនាយ៉ាងសង្ឃពេអ្នកសមត្តាធម៌ទេសនាសន្មតចប់ប៉ុណ្ណេះឯងអេវ៉ាំង